នៅសួនបាល់បូអាក្នុងក្រុងសាន់ឌីអាហ្គោពលរដ្ឋកូរ៉េអាមេរិកសម្ដែងសិល្បៈកូរ៉េមួយដែលមានស្គរនិងរបាំដែលកសិករកូរ៉េសម្ដែងនៅពេលប្រមូលផលលោកអូសិនផាក់ជាកូរ៉េអាមេរិកចំនួនទី1I'm very grateful for my family having introduced me to this. ខ្ញុំអរគុណគ្រួសារខ្ញុំដែលណែនាំឲ្យខ្ញុំស្គាល់ស្គាល់កូរ៉េ។វាពិតជាជួយឲ្យខ្ញុំស្គាល់អត្តសញ្ញាណកូរ៉េរបស់ខ្ញុំហើយក៏សូមអរគុណអង្គការនេះដែរ។ខ្ញុំពិតជាចិត្តដិតនឹងវប្បធម៌ខ្ញុំច្រើនជាងកូរ៉េអាមេរិកឯទៀត។ការអបអរសាទរគេដំណើរជនជាតិអាស៊ីប៉ាស៊ីហ្វិកនេះធ្វើឡើងនៅកន្លែងឈ្មោះផ្ទះទំនាក់ទំនងប៉ាស៊ីហ្វិកដែលមានផ្ទះតូចៗតំណាងឲ្យប្រទេស31។ផ្ទះចិនជាផ្ទះចាស់ជាងគេដែលបានបង្កើតឡើងក្នុងឆ្នាំ1935ហើយមានសម្ដែងមុំសាយនឹងការសរសេរអក្សរចិន Americans you know non-Chinese language people they don't understand anything about Chinese so ធម្មតាពលរដ្ឋអាមេរិកដែលអត់ចេះភាសាចិនអត់យល់ទេពួកគេគិតថាចិនពិបាករៀនណាស់តែបើយើងពន្យល់គេទៅងាយស្រួលទេការអបអរសាទរនៅទីនេះក៏មានការសម្ដែងរបស់ជនជាតិឥណ្ឌាជប៉ុនហ្វីលីពីនវៀតណាមនិងហាវ៉ៃផងដែរប្រធានផ្ទះទំនាក់ទំនងប៉ាស៊ីហ្វិកអ្នកស្រីអ៊ីងឃីវ៉ៃថានេះជាឱកាសចែករំលែកវប្បធម៌ So just bring about what makes us or a group វាបង្ហាញឲ្យគេយល់អំពីក្រុមរបស់យើងដូនតារបស់យើងពូជអំបូររបស់យើងនិងអបអរសាទរជីវិតរបស់យើងនៅសហរដ្ឋអាមេរិកស្រីវិជ្ជនិយាយថាពិធីនេះជួយឲ្យសាធារណជនយល់ដឹងអំពីវប្បធម៌ខុសៗគ្នារបស់ជនជាតិអាស៊ីអាមេរិកអ្នកមកពីប្រជុំកោះប៉ាស៊ីហ្វិកនិងអ្នកស្រុកកោះហាវ៉ៃពីបរិយាញូវយ៉កខ្ញុំទុំលី VOA